នៅថ្ងៃនេះមនុស្ស40នាក់ស្លាប់និង23នាក់រងរបួសបន្ទាប់ពីយន្តហោះដឹកអ្នកដំណើរមួយគ្រឿងបានធ្លាក់ក្បែរប្រលានយន្តហោះកាត់ម៉ាន់ឌូប្រទេសនេប៉ាល់នៅពេលដែលយន្តហោះនេះរៀបនឹងចុះចតសូមជំរាបជូនថាយន្តហោះខាងលើនេះមានអ្នកដំណើរចំនួន67នាក់និងក្រុមអ្នកបញ្ជាយន្តហោះចំនួន4នាក់ដែលហោះហើរចេញពីក្រុងដាកាមកក្រុងកាត់ម៉ាន់ឌូអង្គការលើកលែងទោសអន្តរជាតិបានឲ្យដឹងនៅថ្ងៃច័ន្ទនេះថារដ្ឋាភិបាលភូមាកំពុងតែសាងសង់មូលដ្ឋានទ័ពនៅលើភូមិឋានដែលជាដាល់ជនជាតិភាគតិចរូហីងយ៉ាធ្លាប់រស់នៅមុនពេលដែលរត់ភៀសខ្លួនទៅកាន់ប្រទេសបង់ក្លាដេសសកម្មភាពនេះធ្វើឲ្យសហគមន៍អន្តរជាតិខ្វាយខ្វល់ចំពោះកិច្ចព្រមព្រៀងធ្វើមាតុភូមិនិវត្តន៍ក្រុមរូហីងយ៉ារាប់រយពាន់នាក់ទៅកាន់ភូមាវិញយើងស្ដាប់អ៊ុងគីមអនរបាយការណ៍ថ្មីរបស់អង្គការលើកលែងទោសអន្តរជាតិបានបង្ហាញថាអាញាធរភូមាកំពុងតែឈូសឆាយដីនិងផ្ទះសម្បែងរបស់ពួករ៉ូហីងយ៉ាដែលនៅសេសសល់ដើម្បីសាងសង់ហេដ្ឋារចនាសម្ព័ន្ធនិងមូលដ្ឋានកងទ័ពថ្មីនៅរដ្ឋរ៉ាខិនរដ្ឋរ៉ាខិនគឺជាភូមិកំណើតរបស់ជនជាតិភាគតិចរ៉ូហីងយ៉ារស់នៅមុនពេលដែលពួកគេបង្ខំចិត្តរត់ភៀសខ្លួនដោយសារតែការធ្វើទុកបុកម្នេញពីកងទ័ពនិងអ្នកកាន់ព្រះពុទ្ធសាសនាជ្រុលនិយមភូមារូបភាពកាយដំណប់ដែលមើលឃើញពីសកម្មភាពឈូសឆាយរបស់អាញាធរភូមាដែលមាននៅក្នុងរបាយការណ៍របស់អង្គការលើកលែងទោសអន្តរជាតិបានជំរុញឲ្យមានការសង្ស័យជាខ្លាំងទៅលើគម្រោងធ្វើមាតុភូមិនិវត្តន៍របស់ជនជាតិរ៉ូហីងយ៉ាមកកាន់ប្រទេសភូមាវិញតែទោះជាយ៉ាងណាក្តីអាញាធរភូមាអះអាងថាសកម្មភាពឈូសឆាយរបស់ខ្លួននៅរដ្ឋរាខិននោះគឺគ្រាន់តែជាផែនការរៀបចំសម្រាប់ទទួលជនជាតិរ៉ូហីងយ៉ាត្រឡប់មកវិញតែប៉ុណ្ណោះអង្គការលើកលែងទោសអន្តរជាតិក៏បានបង្ហាញពីការព្រួយបារម្ភផងដែរថាទឹកដីកំណើតរបស់ពួករ៉ូហីងយ៉ាអាចត្រូវបានអាជ្ញាធរភូមាទុកសម្រាប់តែជនជាតិភាគតិចកាន់ពុទ្ធសាសនានិងក្រុមជនជាតិភាគតិចផ្សេងទៀតដែលមិនកាន់សាសនាអ៊ីស្លាមតែប៉ុណ្ណោះគួរជម្រាបផងដែរថាមានជនជាតិភាគតិចរ៉ូហីងយ៉ា 7400 នាក់បានរត់ចេញពីភាគខាងជើងរដ្ឋរាខិនទៅកាន់ប្រទេសបង់ក្លាដេសចាប់តាំងពីមានការបោះសម្អាតជាតិសាសន៍ប្រឆាំងនឹងជនជាតិរ៉ូហីងយ៉ាដែលជាអ្នកកាន់សាសនាអ៊ីស្លាមនៅភូមាភូមិនឹងបង់ក្លាដេសក្រុងចាប់ផ្ដើមគម្រោងធ្វើមាតុភូមិនិវត្តន៍ក្រុមរ៉ូហីងយ៉ាទៅកាន់ប្រទេសភូមាវិញចាប់តាំងពីចុងខែមករាមកម្លេះក៏ប៉ុន្តែជនជាតិរ៉ូហីងយ៉ាមួយចំនួននៅតែស្ទាក់ស្ទើរមិនហ៊ានទៅរត់រាខិនដែលជាទឹកដីកំណើតរបស់ខ្លួនវិញក៏ព្រោះតែមិនមានការធានាលើសិទ្ធិនិងសវត្ថិភាពសម្រាប់ពួកគេនៅថ្ងៃទី11មីនានាវាចម្បាំងបារាំងមួយគ្រឿងបានធ្វើដំណើរចូលចតនៅក្នុងទឹកដីហ្វីលីពីនបន្ទាប់ពីបានចូលរួមធ្វើសមយុទ្ធជាមួយទ័ពអាមេរិកជប៉ុននិងចិននាវាចម្បាំងនេះនឹងត្រូវបំពេញបេសកកម្មនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិករយៈពេល3ខែតាមរយៈវត្តមាននាវាចម្បាំងរបស់ខ្លួននៅក្នុងតំបន់បារាំងចង់បញ្ជាក់ពីការពង្រឹងជំហររបស់ខ្លួននៅក្នុងសមុទ្រចិនខាងត្បូងដែលត្រូវបានចិនទាមទារជាកម្មសិទ្ធិផ្ដាច់មុខអស់ 90% ព្រមទាំងបានសាងសង់កោះសិប្បនិម្មិតជាច្រើននៅទីនោះយើងស្ដាប់គួចគុនធីរ៉ាសម្រាប់ប្រទេសបារាំងវត្តមាននាវាចម្បាំងរបស់ខ្លួននៅក្នុងទឹកដីហ្វីលីពីនពេលនេះជាសក្ខីកម្មមួយដែលបញ្ជាក់ពីការរំកិលរកគ្នាកាន់តែជិតរវាងទីក្រុងប៉ារីនិងទីក្រុងម៉ានីលការរំកិលជិតគ្នាបន្ទាប់ពីគណៈកម្មាធិការនៃកិច្ចសហប្រតិបត្តិការការពាររបស់ប្រទេសទាំងពីរទើបបានបិទបញ្ចប់កិច្ចប្រជុំរួមគ្នាសូមជម្រាបជូនថាបារាំងជាប្រទេសអឺរ៉ុបតែមួយគត់ដែលមានវត្តមានកម្លាំងយោធាជាអចិន្ត្រៃយ៍នៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកតាមលោកឯកអគ្គរដ្ឋទូតបារាំងប្រចាំប្រទេសហ្វីលីពីននីកូឡាហ្គាឡេបារាំងមានទ័ពរបស់ខ្លួននៅក្នុងតំបន់ជាអចិន្ត្រៃយ៍ចំនួន 8,000 នាក់លោកនីកូឡាបានបញ្ជាក់បន្ថែមថាតួនាទីរបស់ទាហានបារាំងនៅក្នុងតំបន់គឺការពារសន្តិសុខនិងសុវត្ថិភាពទឹកដីបារាំង
ត្រួតពិនិត្យតំបន់សេដ្ឋកិច្ចផ្ដាច់មុខរបស់បារាំងនិងចូលរួមចំណែកលើកដំកើងសន្តិសុខពិភពលោកព្រមទាំងឃ្លាំមើលឲ្យមានការគោរពសិទ្ធិសេរីភាពចរាចរណ៍ផ្លូវសមុទ្រនិងការការពារបរិស្ថានផងដែរវត្តមានរបស់នាវាចម្បាំងបារាំងនៅកំពង់ផែហ្វីលីពីនពេលនេះបានធ្វើឡើងបន្ទាប់ពីមានវត្តមានចហោហែរបស់នាវាចម្បាំងអាមេរិកនិងជប៉ុនដែលចង់បង្ហាញសាច់ដុំដាក់ចិននៅក្នុងន័យនេះមេបញ្ជាការកងទ័ពបារាំងលោក Denis Bertrand បានអះអាងថាវត្តមាននិងចរាចរណ៍របស់នាវាចម្បាំងបារាំងនៅក្នុងសមុទ្រចិនពេលនេះมันមានគោលដៅបង្ករឿងឬដំឡើងសាច់ដុំដាក់ប្រទេសណាមួយទេតែចង់បញ្ជាក់ពីគោលការណ៍នៃសេរីភាពនៃសមុទ្រដែលជាគោលការណ៍សកលនៅខាងរដ្ឋាភិបាលបារាំងវិញទីក្រុងប៉ារីសបានព្យាយាមមិននិយាយចំឈ្មោះប្រទេសចិនទេបន្ទាប់ពីបានជួបប្រធាននាយកប្រដ័យអាមេរិកដែលបានយល់ព្រមបើកជំនួបកម្ពុជាជាមួយមេដឹកនាំកូរ៉េខាងជើងគណៈប្រតិភូកូរ៉េខាងត្បូងដឹកនាំដោយលោកជុងអ៊ីយ៉ុងទីប្រឹក្សាសន្តិសុខជាតិរបស់ប្រធាននាយកប្រដ័យកូរ៉េខាងត្បូងនៅថ្ងៃច័ន្ទនេះបានធ្វើដំណើរទៅទីក្រុងប៉េកាំងនៅថ្ងៃច័ន្ទនៅក្នុងជំនួបពិភាក្សាជាមួយលោកយ៉ាងជីឈីទីប្រឹក្សារដ្ឋចិនគណៈប្រតិភូកូរ៉េខាងត្បូងបានថ្លែងអំណរគុណដល់ប្រធាននាយកប្រដ័យចិនលោកស៊ីជីងពីងដែលបានគាំទ្រយ៉ាងសកម្មការចរចាការទូតរហូតធ្វើឲ្យគេអាចបង្កើតជំនួបកំពូលជាប្រវត្តិសាស្ត្ររវាងលោកដូណាល់ត្រាំនិងលោកគីមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងតើចិនដើរតួអ្វីខ្លះនៅក្នុងដំណើរការចរចាបង្កើតឲ្យមានជំនួបកំពូលអាមេរិកនិងកូរ៉េខាងជើងយើងមានបទអន្តរាគមន៍ពីឈៀងបូផាជំរាបសួរបុប្ផាចាស់ជំរាបសួរអភិរិយនៅ3ថ្ងៃក្រោយជំនួបជាមួយលោកដូណាល់ត្រាំដែលយល់ព្រមបើកជំនួបកំពូលជាមួយមេដឹកនាំកូរ៉េខាងជើងគណៈប្រតិភូកូរ៉េខាងត្បូងបានបន្តសកម្មភាពការទូតរបស់ខ្លួនទៅប្រទេសចិនជប៉ុននិងចុងក្រោយបំផុតទៅរុស្ស៊ីនៅថ្ងៃច័ន្ទនេះនៅក្នុងជំនួបជាមួយទីប្រឹក្សារដ្ឋចិនប្រធានគណៈប្រតិភូកូរ៉េខាងត្បូងគឺលោកជុងអ៊ីយ៉ុងបាននិយាយអរគុណចិនដែលបានគាំទ្រយ៉ាងសកម្មនៅក្នុងដំណើរការចរចាការទូតរហូតធ្វើឲ្យមានជំនួបកំពូលអាមេរិកនិងរ៉េខាងជើងឲ្យជាក់ស្ដែងទៅបុផាតើចិនបានដើរតួអ្វីខ្លះនៅក្នុងរឿងនេះចាភិរៈបើសិនជាជំនួបកម្ពុជារៀងលោកដូណាល់ត្រាំហើយនិងលោកគឹមចុងអ៊ុនកើតមានពិតមែនអ្នកដែលបានទទួលមេដាយគឺប្រទេសចិនឬអាចថាលោកប្រធាននាយកប្រដ័យចិនស៊ីជីនពីងតែម្ដងតាំងតែពីណាពីនេះមកភិរៈក្រុងប៉េកាំងគឺបានជំរុញមានការចរចាសន្តិភាពនៅឧបទ្វីបកូរ៉េបានជំរុញឲ្យអាមេរិកបើកការចរចាការទូតជាជាងប្រើកម្លាំងយោធាជាមួយនឹងកូរ៉េខាងជើងចិនជាសម្ព័ន្ធមិត្តសំខាន់និងជាដៃគូពាណិជ្ជកម្មនាំមុខរបស់កូរ៉េខាងជើងទំនិញផលិតផលកូរ៉េខាងជើងប្រមាណ 90% នឹងត្រូវលក់ទៅឲ្យប្រទេសចិនក៏ប៉ុន្តែនៅប្រមាណឆ្នាំចុងក្រោយនេះភិរៈចិនដែលជាសមាជិកអចិន្ត្រៃយ៍របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងបានសុខចិត្តយល់ព្រមបោះឆ្នោតគាំទ្រឲ្យមានការដាក់នៅកម្មសេដ្ឋកិច្ចទៅលើកូរ៉េខាងជើងនៅក្នុងគោលដៅដាក់សម្ពាធទៅលើប្រទេសជិតខាងរបស់ខ្លួននឹងឲ្យលះបង់ចោលមហិច្ឆតាផលិតអាវុធនុយក្លេអ៊ែរហើយនិងមីស៊ីលជាទូទៅគឺថាចិនបានចូលរួមជាមួយនឹងអាមេរិកហើយនិងប្រទេសសមាជិករបស់ក្រុមប្រឹក្សាសន្តិសុខដើម្បីបោះឆ្នោតដាក់ទណ្ឌកម្មលើកូរ៉េខាងជើងនៅក្រៅពេលដែលប្រទេសនេះបាញ់សះលបងគ្រាប់បែកនុយក្លេអ៊ែរម្ដងម្ដងចិនដល់ពិតទៅភារៈគឺមិនចង់ឲ្យប្រទេសជិតខាងរបស់ខ្លួននឹងមានបំពាក់ដោយអាវុធនុយក្លេអ៊ែរនោះទេពីព្រោះថាចិនមិនចង់ឲ្យជប៉ុនយកលេសហេតុផលនេះដើម្បីទៅបង្កើនកម្លាំងយោធាដែលអាចគំរាមកំហែងដល់ផលប្រយោជន៍របស់ចិននៅក្នុងតំបន់យ៉ាងណាក៏ដោយទោះបីជាចិនបានចូលរួមនៅក្នុងសេចក្តីសម្រេចដាក់ទណ្ឌកម្មរបស់ក្រុមប្រឹក្សាសន្តិសុខទៅលើកូរ៉េខាងជើងមែនក៏ប៉ុន្តែចិននឹងក៏មិនទាំងដៃរហូតនោះដែរចិននេះឯងដែលកាលពីពេលថ្មីៗនេះបានយកជើងរៀបទឹកដើម្បីកុំឲ្យក្រុមប្រឹក្សាសន្តិសុខនឹងដាក់ទណ្ឌកម្មទៅលើក្រុមហ៊ុនហើយនឹងនាវាដឹកទំនិញចេញចូលទៅកូរ៉េខាងជើងទៅតាមការទាមទារចង់បានរបស់អាមេរិក
គោលបំណងរបស់ចិនភារៈគឺដាក់ទណ្ឌកម្មដើម្បីត្រឹមតែដាក់សម្ពាធឲ្យកូរ៉េខាងជើងនោះសុខចិត្តត្រឡប់ចូលតុចរចាក៏ប៉ុន្តែមិនរហូតដល់ច្របាច់កធ្វើឲ្យរបបកុម្មុយនីសព្យុងយ៉ាងត្រូវដួលរលំនោះដែរគេអាចថាការដែលកូរ៉េខាងជើងយល់ព្រមបើកជំនួបកម្ពុជាទ្វេភាគីជាមួយអាមេរិកដើម្បីជជែកពីបញ្ហានុយក្លេអ៊ែរលើនេះក៏អាចដោយសារតែមានការដាក់សម្ពាធហើយនៅទណ្ឌកម្មសេដ្ឋកិច្ចពីប្រទេសចិននេះដែរទណ្ឌកម្មរបស់ខាងចិនគឺអាចផ្ដល់ផលអាក្រក់ពិតមែនទៅលើសេដ្ឋកិច្ចក្រុងភ្យុងយ៉ាងតាមទិន្នន័យរបស់អគ្គនាយកដ្ឋានទំនិញរបស់ចិនគឺថាការដោះដូរពាណិជ្ជកម្មចិននិងកូរ៉េខាងជើងនោះបានធ្លាក់ចុះមកនៅត្រឹមតែ 52% នៅឆ្នាំមុនដែលมันធ្លាប់មានតាំងតាពីឆ្នាំ2014ចិនគឺថាធ្លាប់បានបញ្ជូនមន្ត្រីជាច្រើនរបស់ខ្លួនទៅទីក្រុងភ្យុងយ៉ាងដើម្បីបញ្ចុះបញ្ចូលមេដឹកនាំកូរ៉េខាងជើងនោះឲ្យឃើញថាមានអាវុធនុយក្លេអ៊ែរនិងមិនធ្វើឲ្យកូរ៉េខាងជើងនោះមានអនាគតរុងរឿងនោះទេគឺមានតែជួបបញ្ហាដែលពេលខ្លះគឺចិននៅមិនអាចនៅចាំជួយរហូតនោះដែរចិនភារៈបានដើរតួនាទីសំខាន់ហើយនឹងមិនអាចខ្វះបាននៅក្នុងការជំរុញឲ្យមានជំនួបកម្ពុជាជាប្រវត្តិសាស្ត្ររវាងលោកដូណាល់ត្រាំហើយនិងលោកគឹមចុងអ៊ុនសូម្បីនៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទជាមួយនឹងប្រធានាធិបតីស៊ីជីនពីងលោកដូណាល់ត្រាំផ្ទាល់ដែលបានទាមទារឲ្យចិនចូលរួមដាក់សម្ពាធខ្លាំងទៅលើកូរ៉េខាងជើងនោះបានទទួលស្គាល់ថាលោកស៊ីជីនពីងនេះគឺធ្វើត្រូវណាស់ដែលបានទន្ទឹងចង់ឲ្យកូរ៉េចង់ឲ្យអាមេរិកនឹងហើយនឹងកូរ៉េខាងជើងនោះដោះស្រាយបញ្ហានុយក្លេអ៊ែរតាមរយៈការចរចាអភិរក្សបើសិនចិនដើរតួនាទីសំខាន់ប៉ុន្តែហេតុអ្វីបានជាចិនបែរទៅជាអវត្តមាននិងទុកឲ្យកូរ៉េខាងត្បូងចេញមុខមាត់ដើរតួសកម្មខ្លាំងនៅក្នុងដំណើរការជំរុញឲ្យមានជំនួបកម្ពុជាអាមេរិកនិងកូរ៉េខាងជើងលើកនេះទៅវិញបុផាជាភារៈឆ្ងល់នេះពិតជាត្រឹមត្រូវណាស់ពីព្រោះថាដំណឹងដែលថាលោកដូណាល់ត្រាំយល់ព្រមបើកជំនួបកម្ពុជាជាមួយនឹងលោកគឹមចុងអ៊ុនគឺបានចេញពីមាត់របស់គណៈប្រតិភូកូរ៉េខាងត្បូងក៏ប៉ុន្តែមិនមែនចេញមកពីមាត់ខាងរបស់ភាគីចិនដែលលោកដូណាល់ត្រាំចាត់ទុកជាអ្នកដើរតួនាទីសំខាន់និងមានឥទ្ធិពលខ្លាំងទៅលើកូរ៉េខាងជើងនោះទេលោកដូណាល់ត្រាំបានសម្រេចចិត្តភ្លាមៗនៅពេលដែលគណៈប្រតិភូកូរ៉េខាងត្បូងនាំពាក្យពីលោកគឹមចុងអ៊ុនថាចង់ជួបទ្វេភាគីជាមួយនឹងអាមេរិកដើម្បីនិយាយអំពីការលះបង់ចោលអាវុធនុយក្លេអ៊ែរកូរ៉េខាងជើងតាមកាសែតអាមេរិកលោកដូណាល់ត្រាំនេះគឺថាបានសម្រេចចិត្តតែម្នាក់ឯងនៅក្នុងការបោកជំនួបកម្ពុជាជាមួយនឹងលោកគឹមចុងអ៊ុនគឺមិនបានពិគ្រោះយោបល់អ្វីច្រើនជាមួយនឹងមន្ត្រីរដ្ឋបាលរបស់លោកនោះទេមន្ត្រីរបស់អាមេរិកមិនទាំងដឹងពីចេតនារបស់លោកដូណាល់ត្រាំចុះទម្រាំចិនវិញដែលលោកដូណាល់ត្រាំចាត់ទុកជាគូប្រជែងនោះគឺថារឹតតែអត់ទៅទៀតទោះបីជាចិនបានចូលរួមច្រើនដូចជាការដាក់សម្ពាធទៅលើកូរ៉េខាងជើងមែនគឺប៉ុន្តែចិនភារៈភ្ញាក់ផ្អើលខ្លាំងណាស់ដែរដែលឮថាលោកដូណាល់ត្រាំនឹងបានទទួលយល់ព្រមជួបមេដឹកនាំកូរ៉េខាងជើងដែលលោកដូណាល់ត្រាំរហូតមកធ្លាប់តែជេរប្រមាថថាជាបរិះមីស៊ីលនៅឯខាងភាគីកូរ៉េខាងជើងនោះវិញភារៈទោះជាចិនជាសម្ព័ន្ធមិត្តរបស់ក្រុងភ្យុងយ៉ាងមែនក៏ប៉ុន្តែកូរ៉េខាងជើងគឺថាបានជ្រើសរើសយកកូរ៉េខាងត្បូងឲ្យធ្វើជាអន្តរការីជាអ្នកនាំពាក្យរបស់កូរ៉េខាងជើងជាមួយនឹងអាមេរិកកូរ៉េខាងជើងមើលទៅគឺថាអាចអន់ចិត្តនឹងចិនដែលបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចសូម្បីតែលើសម្ព័ន្ធមិត្តរបស់ខ្លួនមួយវិញទៀតមេដឹកនាំកូរ៉េខាងជើងដែលបង្ហាញពីគោលបំណងចង់ឲ្យមានការផ្សះផ្សាកូរ៉េទាំងពីរគឺថាចង់ធ្វើការជាមួយនឹងកូរ៉េខាងត្បូងដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកក៏ប៉ុន្តែមិនមែនជាគូប្រជែងរបស់អាមេរិកដូចជាចិនការនេះភារៈគឺអាចធ្វើឲ្យមតិខ្លះលើកឡើងថាចិនគឺអាចនៅក្រៅសៃវៀននៃការចរចាកម្មវិធីនុយក្លេអ៊ែរកូរ៉េខាងជើងទោះជាចិនលើកនេះភារៈស្វាគមន៍ជំរុញឲ្យអាមេរិកនឹងចរចាដោយផ្ទាល់ជាមួយនឹងកូរ៉េខាងជើងក៏ប៉ុន្តែត្រូវដឹងថាចិនរហូតមកគឺនៅតែចង់ឲ្យបញ្ហានុយក្លេអ៊ែររបស់កូរ៉េខាងជើងនឹងត្រូវលើកយកទៅពិភាក្សានៅតុចរចា6ភាគីដែលនៅក្នុងនោះមានកូរ៉េខាងជើងកូរ៉េខាងត្បូងអាមេរិកចិនជប៉ុនហើយនិងរុស្ស៊ីជាដើមអភិរក្ស
មួយវិញទៀតបុផា3ថ្ងៃមកហើយដែលលោកដូណាល់ត្រាំបាននិយាយថាលោកយល់ព្រមបើកជំនួបកម្ពុជាជាមួយមេដឹកនាំកូរ៉េខាងជើងប៉ុន្តែរហូតមកដល់ថ្ងៃនេះកូរ៉េខាងជើងមិនទាន់បានផ្ដល់ចម្លើយតបប្រតិកម្មអ្វីសោះតើកូរ៉េខាងជើងកំពុងគិតយ៉ាងណាកំពុងមានយុទ្ធសាស្ត្រអ្វីខ្លះបុផាអ្នកនាំពាក្យរបស់ក្រសួងបង្រួបបង្រួមកូរ៉េខាងត្បូងបាននិយាយថាតាំងតែពីត្រឡប់មកពីក្រុងភ្យុងយ៉ាងវិញគឺថាគណៈប្រតិភូកូរ៉េខាងត្បូងមិនបានជួបតាក់ទងអ្វីជាផ្លូវការទៀតទេពីកូរ៉េខាងជើងកាសែតកូរ៉េខាងជើងវិញព្រះបានចុះផ្សាយច្រើនពីជំនួបកម្ពុជារវាងមេដឹកនាំកូរ៉េទាំងពីរនៅចុងខែមេសាខាងមុខក៏ប៉ុន្តែនិយាយអំពីជំនួបកម្ពុជាជាមួយលោកដូណាល់ត្រាំវិញដែលត្រូវបានកាសែតបរទេសចេញផ្សាយយ៉ាងព្រោងព្រាតនោះគឺថាកាសែតកូរ៉េខាងជើងវិញគឺស្ងាត់គ្មានសរសេរអ្វីសោះបណ្ដាថាដំណឹងនៃគម្រោងជំនួបរវាងលោកដូណាល់ត្រាំហើយនិងលោកគុំចុងអ៊ុនត្រូវបានប្រកាសឲ្យដឹងដោយទីប្រឹក្សាសន្តិសុខជាតិកូរ៉េខាងត្បូងបន្ទាប់ពីលោកបានជួបសន្ទនាជាមួយលោកគុំចុងអ៊ុននៅក្រុងភ្យុងយ៉ាងហើយនិងជាមួយនឹងលោកដូណាល់ត្រាំនៅសេតវិមានមួយវិញទៀតការសុំជួបលោកដូណាល់ត្រាំពីលោកគុំចុងអ៊ុនគឺបានធ្វើឡើងត្រឹមតែពាក្យសម្ដីពោលគឺមិនមែនតាមសម្បត្តិជាផ្លូវការទេហើយការយល់ឆ្លើយយល់ព្រមរបស់លោកដូណាល់ត្រាំវិញក៏ធ្វើឡើងតាមពាក្យសម្ដីដែរកូរ៉េខាងជើងនៅស្ងាត់មិនទាន់មានវាចាអ្វីដោយសារតែអាចថាកូរ៉េខាងជើងនឹងអាចមិននឹកស្មានថារដ្ឋបាលអាមេរិកនឹងសម្រេចចិត្តលឿនភ្លាមៗយ៉ាងដូចនេះកូរ៉េខាងជើងអាចមើលទៅរៀបចំជើងព្រួលយុទ្ធសាស្ត្រមុននឹងឆ្លើយតបទៅអាមេរិកវិញភ្យុងយ៉ាងគឺប្រុងប្រយ័ត្នខ្លាំងណាស់និងរងចាំមើលតាមដានរាល់ប្រតិកម្មរបស់អាមេរិករបស់លោកដូណាល់ត្រាំដែលតាមពិតទៅប្រែប្រួលមិនទៀងទាត់ទាល់តែសោះឧទាហរណ៍លោកដូណាល់ត្រាំបានឆ្លើយយល់ព្រមភ្លាមចង់បើកជំនួបកម្ពុជាជាមួយនឹងលោកគុំចុងអ៊ុនក៏ប៉ុន្តែនៅក្រៅមកសេតវិមានវិញបានចេញមុខមកដាក់លក្ខខណ្ឌថាជំនួបកម្ពុជាអាមេរិកនិងកូរ៉េខាងជើងអាចធ្វើទៅបានលុះណាតែកូរ៉េខាងជើងនឹងលះបង់ចោលអាវុធនុយក្លេអ៊ែរហើយនឹងយល់ព្រមអាមេរិកនឹងធ្វើសមយុទ្ធយោធានៅក្នុងតំបន់ផ្ទុយពីលោកដូណាល់ត្រាំដែលសម្រេចចិត្តតាមតែការចង់បានរបស់ខ្លួនគឺគ្មានត្រៀមផែនការការទូតអ្វីសោះនោះកូរ៉េខាងជើងវិញព្រះបានចំណាយពេលវេលាពិចារណាច្រើនពីយុទ្ធសាស្ត្រដែលកូរ៉េដែលនឹងអាចធ្វើកូរ៉េខាងជើងនឹងមានប្រៀបខ្លាំងនៅក្នុងពេលចរចាជាមួយនឹងអាមេរិកជាភារៈអរគុណបុប្ផាសម្រាប់បទអន្តរកម្មនៅរាត្រីនេះ